tu sân nạ để thà luộc luộc trong miền nơi thà trời tại chôn chi ở Mỹ càng ngon để ai miền sẽ tự tu welfare nó rồi mui co chấm cho này vậy thà chị nè đại quan là miền green card đây vậy như ngay từ sông nè đại green card cái thà nè đại mở ruộng nơi trong xã rầm đấy chỉ tam phải chấp bắp phụ thà dưỡng ruộng nơi xã rầm đấy dưỡng tới từ miền chấp bắp tầm loạn tầm trời nơi bờ tây khmer dưỡng tại tại tàu chạy tàu rồi thà phim bắp bắp lùi miền chấp bắp tầm loạn tầm trời chấm cho ao ao nè đại sông welfare chẳng cái thà tới từ miền một đại ruộng nơi tam xã sọc một nơi xào rậm đấy tam chấm bắp tầm loạn ta nên anh chỉ chuyển chuyển một bị bờ tây khmer một bị bờ tây Latin America rồi có bờ tây tới đây đó có bờ tây đang làm máu cứ tham máu tam chấm bắp tầm loạn tầm trời đầm bay ấy đầm bay ở bờ tây dương bờ tây dương ở miền chấm bắp tầm loạn tầm trời cái tập bờ tây dương việc phục rồi lui tới tiếp được chưa bà phần đại phía trên to ta lục sa miền thưa ca sao triều thả ta nhẹ để tới sông welfare nâng miền nhẹ để illegal immigrant nè để khó chán mà việc chán là rót tháp bị bao rót mát chứ không mà chán mà mỗi chấm nái phải hai chỉ pi rồi 80 liên đô la, sản phẩm medical care, sản phẩm welfare benefit, chấm rap chuyên chiết tụt tới đại admin đại ruộng nơi không xa rót gì chấm biên đây thay mỗi pi rót rót tây tiệt mà nhận ruộng nơi New Hampshire, ruộng nơi Rhode Island, ruộng Connecticut này, khi mà rót nơi rót Massachusetts, sống lối cả pi rót Massachusetts, đại dương chỉ nhận thua cá nữa. Bong lôi giỏi hết, nẹt màu nến vì rót ở tây đến tây kia mà thay mà lôi vô vì dân được chứ, cô bẩm đoán những cái thằng khi mà những chọn ở reform đang đầm bay cầm ao, miền fraud miền corruption cái thằng lôi đại dân vô từ upper tham không welfare nên cái thằng sầm rap bị chia bỏ rót đại ruộng nơi không rót Massachusetts, sầm rap bị chia bỏ rót đại ruộng nơi tam chấp ba tuần lọt đôi thằng nẹt kia mà miền green card miền này tầm trầu. Ok, chẳng miền miền này thà lục xám trong miền này thà nẹt đại từ tu welfare nên cua tài nẹt để rùa nơi nông rọt nâng tài mà đỏ rùa. Mình mên nẹt để chân mau bị rọt xây xây mà xông vài phía nơi Massachusetts vậy chân đấy. That's right, yes. Ok, yeah. Mên miền đây thà mình mên đây thà ô bụ nẹt mau bị bà tê kra ư để mau khó cho bà xông vài phía bàn mên miền đây chân mẹ nét. Bạn ok, ở con chớn hay lục quán miền đây chân xuống. Hay dạ, xong bóng vai ra mau cô bóng nông bác lục xa mì đẹp gọt mau thay nít cứ chân bạc cả đó là nà cam thì thưa fundraising ở campaign của bà con nó cứ nấu ngày thì đập bún nấu sầm bầu mì ở miền này nấu sanida và hay vị phe cái tiền là dân châu tấu miền hồ miền này phò nó mình đẹp mà pay pram đà la hay cả vị phe tiền là mọt thuyền nó dân ai chui vị phe cái tiền cào xe tiệt tam đã bong bộ miền sầm mặt phe đôi chia tập là cái đây pay là cái đây rồi hồ tới đó pram rồi không mà nẹt không mà chăn nằm mà hãy tam sự mặt đẹp của bang ôn để dương đã chui bán hay nâng tam bang ôn là miền chặt com tro khmai dương được lục sai miền chẳng còn miền để chặt kha han châu chmu bạch chnao chmu mồi phụ chôn chiết để kỳ cả nó sọc này được chăn này như chỉ cầm ru lo sầm rạp bang ôn để miền côn chào tầm chập kha lịch rồi co nấu kha lịch cái đói cái thà dương vô cầm ru bị cất đầm bay ở gặp bang ôn chấm non cái đói nó còn miền chặt kha han được lục xe mì chẳng đai bạn, này cứ chỉ cầm rù lò bạn. Bạn, xin mời quân. Bạn ơi, mình to tiết, lục xe mì đang xa rạp ơi thà lục xe mì bạn cho mua mà đòn hơi. Bạn. Bởi cho mua chỉ bay cái chôn nằm nàng riêng bởi trăm giá rọt làm rịch tay mà đòn mình nhớ ngay. Bạn. Hơi lục xe mì có miệng ca quam trô trả ơn đái, bọn đây còn là mình cụp cron làm bởi chuộp. Bạn. Né? Hết đấy bạn thư ơi lục xa miền nơi tại chọn cho mua to tại tiết và to bì ca và to bì cho mua chi đồng nàng riêng trăm xã rõ đồng bà đây là lục xa miền nâng cho mua trăm chi xa mà chiếc bệnh sắp hiếp nơi nông rõ Massachusetts ta ở vây tất đại thư ơi lục xa miền ខ្នះខ្នែងចង់ឈោះឈ្មោះបាទអរគុណបាទសំឡងណាស់សំឡងគឺសំឡងល្អមែនតើព្រោះថាទីមួយគឺថាខ្ញុំចង់ឲ្យខ្មែរយើងមានសម្លេងយើងកាត់មកជារស់នៅសហរដ្ឋវិញយើងមកនៅជាពិសេសខ្មែរយើងរស់នៅក្នុងទីក្រុងឡូប្រហែលជា30ឆ្នាំហើយយើងមានចំនួនគ្នាយើងច្រើនបើសិនជាយើងសាមគ្គីជាមួយគ្នាកាន់ដៃជាមួយគ្នាបោះឆ្នោតឲ្យខ្មែរអាមេរិកខាងគ្នាឯងយើងនឹងមានជ័យជំនះហើយនឹងយើងមានសម្លេងយួនគេធ្វើបានចិនគេធ្វើបានក
ពេលណាយើងអត់មានសម្លេង
អត់មានសម្លេងនយោបាយអ្វីៗដែលយើងចង់បានសម្រាប់សង្គមរបស់យើងសម្រាប់កសាងសង្គមរបស់យើងគឺថាអត់មានបានផលប្រយោជន៍ជាច្រើនណាយើងទៅសុំគេយើងទៅពឹងគេណាបើគេថ្ងៃណាគេចិត្តល្អទៅគេឲ្យយើងខ្លះទៅថ្ងៃណាគេមិនចិត្តល្អទៅគេក៏មិនឲ្យយើងទៅដូចខ្ញុំបាននិយាយចឹងនៅក្នុងទីក្រុងឡូមានម្នាក់តំណាងរាស្ត្រនៅក្នុងរដ្ឋសភាអមេរិកមាន3នាក់តើពួកហ្នឹងនៅពេលដែលសង្គមខ្មែរយើងមានបញ្ហានៅពេលដែលសង្គមខ្មែរយើងធ្វើជប់លៀងឲ្យមួយសំខាន់សម្រាប់សង្គមយើងតើពួកហ្នឹងគេដែរចូលរួមជាមួយសង្គមយើងឯងតើគេឲ្យតម្លៃយើងឯងគឺថាខ្ញុំគិតថាខ្ញុំឈឺចិត្តចឹងគឺថាយួនធ្វើបានសង្គមរដ្ឋតែទៀតធ្វើបានហេតុអីបែរយើងធ្វើមិនបានយើងត្រូវតែធ្វើបានទី2ទៀតខ្ញុំបានចូលឈ្មោះគឺថាបានសម្លេងច្រើនរដ្ឋាប្រជាពលរដ្ឋនៅក្នុងតំបន់ 5th congressional district គេបានស្គាល់ខ្ញុំច្រើនហើយសប្ដាហ៍នេះប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ First Assembly គឺស្គាល់ខ្ញុំច្រើនដែរដូចខ្ញុំជឿថាខ្ញុំនឹងអាចមានជ័យជំនះលើកនេះមានឱកាសបាទខ្ញុំសូមជម្រាបថាចរិតរបស់ខ្មែរយើងណាខ្មែរ mentality បែការសង្កេតរបស់ខ្ញុំណាបាទឃើញថាភាកច្រើនគាត់គិតថារឿងនយោបាយគឺជារឿងរបស់គេទេដូច្នេះគាត់ទុកឲ្យគេអ្នកដោះស្រាយទៅណាបាទតើលោកសាមអាចធ្វើម៉េចឲ្យចរិតនេះទស្សនៈអស់នេះបាទដោថានយោបាយនឹងគឺជារបស់យើងគ្រប់គ្នាបាទហើយយើងធ្វើនយោបាយគ្រប់គ្នាបាទពីព្រោះបើសិនជាយើងមិនធ្វើនយោបាយដោយលោកសែមមានប្រសាសន៍មិញអញ្ចឹងគេអត់ខ្វល់តែយើងមានចំនួនប្រមាណទេបាទគេមិនយកចិត្តទុកដាក់ដូច្នេះមានន័យថាអាសម្លេងរបស់យើងនឹងវាអត់មានវាមានតែចំនួនច្រើនប៉ុណ្ណាអញ្ចឹងលោកសែមអាចធ្វើយ៉ាងម៉េចដើម្បីកែប្រែចរិតនេះខ្ញុំចង់ជម្រាបគាត់ថាបើសិនជាគាត់ស្រឡាញ់កូនគាត់ស្រឡាញ់ចៅគាត់ណាហើយគាត់ចង់បានទៅវត្តណាទៅវាហ្នឹងកន្លែងល្អគឺថាគាត់ត្រូវទៅជួយខ្លួនគាត់បើមិនជួយគាត់មិនជួយខ្លួនគាត់ទេគ្មានអ្នកណាមកជួយខ្លួនគាត់ទេណាដើម្បីជួយខ្លួនឯងគឺថាដើម្បីឲ្យសម្លេងនឹងបានធំទៅត្រូវតែយើងទាំងអស់គ្នារួមរាយជាមួយគ្នាឧទាហរណ៍ថាគាត់ចង់ឲ្យកូនគាត់ឬកចៅគាត់ទៅរៀននៅមហាវិទ្យាល័យធំឡើងចង់ធ្វើ doctor ធ្វើវេជ្ជបណ្ឌិតអីចឹងណាគាត់ទៅធ្វើម៉េចគាត់ត្រូវតែបង្រៀនកូនគាត់បញ្ជូនកូនចៅគាត់នឹងឲ្យទៅរៀនសាលាឲ្យត្រឹមត្រូវអប់រំឲ្យត្រឹមត្រូវណាខ្វល់ខ្វាយពីពេលណាដែលកូនទៅរៀនសូត្រឲ្យបានត្រឹមត្រូវមានធ្វើ homework ធ្វើអីចឹងដូច្នេះផលប្រយោជន៍ដែលគាត់ចង់បានសម្រាប់ចៅគាត់តាំងពីកើតមកទៅអាយុ20ឬ30ឆ្នាំហ្នឹងមិនមែនធ្វើភ្លាមបានភ្លាមទេយើងត្រូវតែខំព្យាយាមម្ដងតិចដើម្បីឲ្យចៅនឹងឲ្យមនុស្សហ្នឹងដែលកើតតាំងពីកូនងាទៅដល់ធំប្រហែលជាមនុស្សប្រហែលជាអាយុ30ឆ្នាំហ្នឹងដែលបានទៅរៀនធ្វើដុកទ័របានគេថាយើងធ្វើលោហោទាំងអស់គ្នាដូច្នេះអ្វីដែលគាត់ធ្វើគឺតែរឿងនយោបាយដើម្បីឲ្យចៅគាត់ណាទៅសាលារៀនបានល្អគឺថាយើងត្រូវមានសាលារៀនល្អដើម្បីត្រូវមានសាលារៀនល្អយើងត្រូវមានសាលាអគារល្អមានគ្រូបង្រៀនល្អទាំងអស់មានអ្នកជួយ homework after school ដើម្បីយ៉ាងចឹងគាត់ត្រូវស្វែងអ្នកដែលសម្រាប់គេថា make decision នេះមួយគឺអ្នកនយោបាយទាំងអស់ទោះជាថាគាត់ឲ្យបញ្ជូនគាត់ទៅសាលា Stokola Middle School បើសិនជាអ្នកនយោបាយអត់ជួយឧបត្ថម្ភសាលា Stokola ហ្នឹងទេកូនចៅគាត់ណាដែលតែរៀននៅសាលាកុកសាលាហ្នឹងអត់បាន good education មិនបានការរៀនសូត្រអប់រំល្អទាំងអស់ទេបើសិនជាគាត់បញ្ជូនទៅកន្លែងផ្សេងទៀតបានល្អដូច្នេះអ្វីដែលយើងធ្វើឬគឺថាសម្រាប់ខ្លួនយើងគឺថាយើងគិតថាអ្វីដែលគេសម្រាប់ចិត្តលួយកាក់ដែលរដ្ឋាភិបាលចាយហ្នឹងគឺថាយើងត្រូវសម្រាប់ចិត្តដោយយើងបោះឆ្នោតឲ្យអ្នកដែលតំណាងរាស្ត្ររបស់យើងជួយសម្រាប់របស់យើងហើយដើម្បីឲ្យគេជួយឧបត្ថម្ភយើងយើងត្រូវតែបោះឆ្នោតណាដើម្បីឲ្យគេសម្រាប់ចិត្តឲ្យយើងបានល្អដើម្បីជួយឧបត្ថម្ភសង្គមរបស់យើងណាពេលណាដែលបោះឆ្នោតដោយខ្ញុំគឺថាខ្ញុំមិនអាចជួយគាត់ទៅភ្លាមបានទេក៏ប៉ុន្តែខ្ញុំអាចជួយសង្គមបាទពីក្រោយខ្នងពីមុខឬពីក្រោយបានម្ដងតិចព្រោះថាឲ្យខ្ញុំជួយដល់ភ្លាមគឺថាយើងអត់បានផលប្រយោជន៍ក៏ប៉ុន្តែដើម្បីបានផលប្រយោជន៍យើងថាយើងត្រូវជួយគ្នាយើងត្រូវតែគិតសម្រាប់កសាងសង្គមយើងទីនេះនៅសង្គមយើងនៅក្នុងទីក្រុងឡូយល់ថាយើងមានចំនួនច្រើនដោយលោកមានប្រសាទចឹងក៏ប៉ុន្តែយើងខ្វះខាតក៏ច្រើនដែរខ្ញុំជឿថានៅពេលដែលយើងមានសម្លេងនយោបាយគេថាយើងអាចមានផលប្រយោជន៍បានច្រើនយើងជាខ្មែរយើងជាជនជាតិអាមេរិកយើងរស់នៅក្នុងសង្គមនេះហើយណាដើម្បីឲ្យយើងសង្គមជឿនលឿនទៅខាងមុខយើងត្រូវជួយសង្គមយើងដើម្បីឲ្យកូនចៅយើងមានសមត្ថភាពរៀនសូត្រឲ្យបានល្អដើម្បីឲ្យពួកនឹងអប់រំគ្នាកុំឲ្យគ្នាទៅ gangster ទៅ you know ដើរ drop out of school អីចឹងយើងជួយគ្នាបាទសំកាត់ទៅផងសូមខ្ញុំសូមជួយបន្ថែមអ្វីៗដែលលោកសាមីគាត់បាននិយាយហ្នឹងថាយើងជួយខ្លួនឯងដូចយើងជួយសង្គមយើងដែរយើងជួយបោះឆ្នោតឲ្យគាត់ពេលថ្ងៃក្រោយគាត់បានឡើងទៅដូចតែធ្វើនៅ state house អញ្ចឹងទៅបើថ្ងៃក្រោយយើងមានកូនចៅយើងដែលរៀនសូត្រចេះដឹងជ្រៅជ្រះព
ពេលយើងត្រូវការដូចគេថាសុំខាង reference យើងត្រូវការដូចថា intern ណែត្រូវការដូចនេះទៅ intern ឬយើងទៅហាត់ហ្វឹកហ្វឺនឬក៏ទៅ staff នៅកន្លែង office ណាមួយអញ្ចឥឡូវយើងអាចតាក់ទងទៅគាត់ថាឥឡូវខ្ញុំមានកូនចៅទៅរៀនចប់ហើយមានជំនាញមុខនេះមុខនេះអាចជួយណែនាំឲ្យទៅកន្លែងណាកន្លែងណាអញ្ចឹងយើងពេលណាយើងស្គាល់ដូចថាអ្នកដែលធ្វើការនៅ state house ឬក៏នៅកន្លែង city hall នៅកន្លែងណាមួយអញ្ចឹងយើងអាចតាក់ទងទៅគាត់ទៅគាត់អាចជួយបំភ្លឺផ្លូវឲ្យឬក៏ជួយធ្វើជា reference ឲ្យជួយណែនាំឲ្យកូនចៅយើងសកលក្រោយនេះគឺគាត់ធ្វើនេះមិនមែនដើម្បីតែខ្លួនគាត់ម្នាក់ទេគឺដើម្បីសង្គមខ្មែរយើងដែលនៅ Massachusetts នេះហើយភាពច្រើនដែលយើងនៅឡូនេះក៏អាចមានគុណសម្បត្តិច្រើនដែរបើស្ថានភាពគាត់បានជាប់ឆ្នោតទៅធ្វើនៅ State House ហ្នឹងបាទដូច្នេះសូមបងប្អូនយើងហ្នឹងគួរតែគិតមើលពិចារណាច្បាស់លាស់ថាយើងជាខ្មែរគួរតែជួយខ្មែរឬក៏យើងបាត់ភ្នែកមិនបាត់ជាតិមិនធ្វើដឹងធ្វើឬវាអាចប៉ះពាល់ដល់អនាគតកូនចៅរបស់យើងនៅចំនួនក្រោយនេះដែលពេលណាយើងទៅអស់ហើយកូនចៅរបស់យើងហ្នឹងត្រូវកសាងគេឈ្មោះដើម្បីខ្មែរយើងកុំឲ្យថាងខ្មែរមនុស្សនេះ30 40ឆ្នាំហើយគ្មានដូចអាចមានដូចគុណសម្បត្តិអ្វីមួយសម្រាប់កូនចៅស្គាល់ក្រោយឬក៏គេឈ្មោះខ្មែរយើងបាទអញ្ចឹងមានន័យថាយើងត្រូវតែជួយខ្លួនយើងមុននឹងព្រះជួយយើងអញ្ចឹងណាបាទសំខាន់ដល់ហ្នឹងណាបើសិនជាយើងចង់ផ្លាស់ប្ដូរអ្វីមួយយើងត្រូវតែចូលរួមចំណែកដើម្បីផ្លាស់ប្ដូរបាទបើសិនជាយើងមិនចូលរួមចំណែកទេការផ្លាស់ប្ដូរហ្នឹងវាមានមែនប៉ុន្តែទៅតាមរបៀបរបស់អ្នកដែលគេចង់ផ្លាស់ប្ដូរអញ្ចឹងលោកមានប្រសាសន៍ថាលោកមានធ្វើប្រសាសន៍បាទបាទហើយឃើញគេផ្លាស់ប្ដូរអត់ទៅបាទហើយឥឡូវយើងសូមសម្រាប់មួយផ្លែសិនហើយយើងនឹងវិលត្រឡប់មកជួបអស់លោកលោកស្រីសាជាថ្មីម្ដងទៀតហើយបន្ទាប់ពីយើងវិលត្រឡប់មកវិញយើងនឹងបើកខ្សែទូរស័ព្ទឲ្យ call ចូលដើម្បីសំដែងសំណាលជាមួយនឹងលោកសាមៀសបាទហើយសូមសម្រាប់មួយផ្លែសិនបាទ Thank you Good question បង Good question ទូរទស្សនាលែងខ្មែរអាមេរិកសូមថ្លែងអំណរគុណជាអនុកម្មការដល់ទូរទស្សនិកជនទាំងអស់ដែលបានគាំទ្រនិងតាមដានទស្សនាកម្មវិធីយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 9 យប់ជាពិសេសទូរទស្សន៍សម្លេងខ្មែរអាមេរិកហៅឃ្លេថា Voga សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អស់លោកស្រីដែលបានជួយអបអរ Voga គ្រប់វិស័យតាំងពីដើមរហូតមកដល់ពេលនេះជាពិសេសយើងក៏សូមអរគុណដល់លោកគ្រូពេទ្យថ្មីដុកទ័រសម្បត្តិកែវ TMD ព្រមទាំងដុកទ័រសម្បត្តិកែវ Dental Office ជាបន្តមកប៉ុស្តិ៍ទូរទស្សន៍យើងក៏សូមអរគុណដល់MTV Louis Haskell ព្រមទាំងការិយាល័យ Law Office of Louis Haskell បន្តមកទៀតយើងក៏សូមអរគុណដល់ការិយាល័យ KK Insurance Agency ហើយក្នុងពេលនេះដែរយើងក៏សូមអរគុណដល់លោក Lu Pen ព្រមទាំង Lu Pen USA Trading Inc គាត់បាទខ្ញុំបានវ៉ៃរតនាសូមស្វាគមន៍អស់លោកស្រីសាជាថ្មីម្ដងទៀតហើយយើងនឹងបន្តនៅការសំដែងសម្មាលជាមួយនឹងលោកសាមៀសបាទហើយនៅក្នុងពេលនេះផងដែរគឺយើងសូមបើកខ្សែទូរស័ព្ទដើម្បីឲ្យអស់លោកស្រីប្រិមិត្តអាចមានឱកាសចូលរួមសំដែងសម្មាលជាមួយលោកសាមៀសបាទហើយបើសិនជាអស់លោកស្រីប្រិមិត្តមានបំណងចូលរួមពិភាក្សាសូមអស់លោកស្រីប្រិមិត្តទូរស័ព្ទមកលេខដែលនៅលើកញ្ចក់ទូរទស្សន៍ស្រាប់បាទហើយសូមលោកធីដាក់លេខទូរស័ព្ទនៅលើកញ្ចក់ទូទាត់ផងបាទសូមអរគុណហើយយើងនៅបន្តពិភាក្សាតទៅទៀតអំពីរឿងបញ្ហានយោបាយមិញយើងចាប់យើងបានឈប់នៅត្រង់ថាយើងត្រូវតែជួយខ្លួនយើងមុននឹងព្រះជួយយើងមិនអញ្ចឹងបាទបាទឥឡូវយើងនឹងបន្តទៅទៀតហើយនៅក្នុងពេលដែលយើងសម្រាប់អំបញ្ញមិញយើងបានពិភាក្សាគ្នាអំពីលទ្ធផលអ្វីដែលលោកសាមៀនៅអ្វីដែលលោកសាមៀអាចជួយបាននៅពេលដែលលោកជាប់ឆ្នោតហើយទៅធ្វើការនៅ State House លោកមាន Office មានអីចឹងទៅលោកនឹងអាចធ្វើកិច្ចការច្រើនដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែរមិនអញ្ចឹងណាឥឡូវយើងមាន call មួយនឹងយើងមានប្រជាពលរដ្ឋមួយ call ចូលមកយើងអនុញ្ញាតឲ្យគាត់បានសូមជួយបាទចូលមកណាបាទសូមអញ្ជើញបាទសូមជម្រាបសួរសួស្តីបាទមានប្រសាសន៍តែម្ដងទៅបាទ Hello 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 សួស្តីបាទមានប្រសាសន៍តែម្ដងទៅចាខ្ញុំជម្រាបសួរហើយ
chim rệp xua bong phong nhạc xô xa nà phong đài.